គ្នីអំពីកូម៉ាជាង700នាក់បានស្លាប់បាទនៅក្នុងមជ្ឈមណ្ឌលផ្ដលលាហារូបឋមសូម៉ាលីទីភ្នាក់ងារកូម៉ារបស់អង្គការសហប្រជាជាតិបាទបានປະเมินថាផ្នែកខ្លះនៃប្រទេសសូម៉ាលីនឹងទទួលរងនៅគ្រោះទុរភិកក្នុងរយៈពេលប្រមាណខែកាលពីឆ្នាំ2011ទុរភិកនៅប្រទេសសូម៉ាលីបានឆក់យកជីវិតមនុស្សជាង អ១ភាក4នៃ1លានអ្នកដែលភាកច្រើនជាកម្មាតំាងដោយតំាងអង្គការយូនីសេហ្វសូម៉ាលីលោកវ៉ាហ្វាសាអ៊ីតបាទបានប្រាប់បាទសន្និសិទសារព័ត៌មាននៅទីក្រុងសេណេវថាកម្មាចំនួន730អ្នកត្រូវបានកេរៀយកាថាបានស្លាប់នៅក្នុងវិជ្ជាមណ្ឌលអាហារនិងអាហាររូបឋមនៅទូទាំងប្រទេសនៅចន្លោះខែមករានិងខែកក្កដាឆ្នាំនេះប៉ុន្តែ ចំនួនអាចនឹងមានការច្រើននៅពេលដែលការស្លាប់ជាច្រើនមិនត្រូវបានរាយការណ៍គូបញ្ជាក់ថាមជ្ឈមណ្ឌលនេះគឺសម្រាប់កុមារដែលមានកង្វះអាហារូបត្ថម្ភធุนធ្ងរក៏ដូចជាកុមារដែលមានជំងឺផ្សេងទៀតដូចជាកញ្ជ្រឹលជំងឺអាសន្នរោគឬគ្រុនចាញ់អង្គការ UNICEF បាននិយាយថាការផ្ទុះជំងឺកំពុងកើនឡើងក្នុងចំណោមកុមារមានកាលៈទេសៈសង្ស័យថាការជំងឺកញ្ជ្រឹលប្រហែល 13000នាក់ក្នុងប៉ុន្មានខែថ្មីថ្មីនេះក្នុងនោះ78%ជាកុមារអាយុក្រោម5ឆ្នាំការផ្ដល់មូលនិធិសម្រាប់ប្រទេសសូម៉ាលីបានកើនឡើងក្នុងប៉ុន្មានសប្តាហ៍ថ្មីថ្មីនេះជាមួយនឹងការអំពាវនាវកញ្ចប់ថវិកា1.46ពាន់លៀតដុល្លាររបស់អង្គការសហប្រជាជាតិត្រូវបានផ្ដាល់ជួនមូលនិធិបាទ67%